តបង្ហោះវីដេអូ3ឆ្នាំទៀតក៏អត់ឡើង view ដែរបើយើងអត់ដឹងពីចំណុចសំខាន់ទាំងពីរនេះនៅតែមានអ្នករកសញ្ញាទាំង3នេះអត់ឃើញបងប្អូនអាចចូលទៅមើលវីដេអូខ្ញុំមុននេះបន្តិចខ្ញុំបានប្រាប់ត្រង់ត្រង់ហើយនឹងច្បាស់លាស់តែម្ដងសម័យនេះអ្នករកស៊ីអត់ចេះបង្ហោះវីដេអូដូចបងប្អូនកំពុងតែបោះចោលលុយ1លានដុល្លារចូលទៅក្នុងទន្លេជារៀងរាល់ឆ្នាំអញ្ចឹងពេលដែលខ្ញុំចាប់ផ្ដើមធ្វើវីដេអូកាលពី5ឆ្នាំមុនណាគ្មាននរណាគេប្រាប់ខ្ញុំពីកន្លឹះទាំងអស់នេះទេខ្ញុំសួរគេដែរតែគេអត់ចង់ប្រាប់អ្នកខ្លះប្រាប់ដែរប៉ុន្តែបែបលាក់ៗអញ្ចឹងពេលនេះខ្ញុំខឹងខ្លាំងមែនទែនគ្រាន់តែប៉ុណ្្នឹងហេតុអីបានចាំបាច់លាក់ទៅពេលនេះខ្ញុំយកមកឲ្យប្រាប់បងប្អូនឲ្យដឹងទាំងអស់គ្នាតែម្ដងទីមួយបងប្អូនត្រូវតែដឹងពីកន្លឹះសំខាន់របស់ platform នីមួយៗយើងត្រូវដឹងថា platform តាមបណ្ដាញសង្គមនីមួយៗមានកន្លឹះរបស់វាតិចៗហើយគ្រប់ influencer ដែលជោគជ័យទាំងអស់គេបានដឹងពីចំណុចទាំងអស់នេះគ្រាន់តែពួកគេមិនបានលើកមកនិយាយគេមិននិយាយមែនតែគេធ្វើដូចខ្ញុំអញ្ចឹងខ្ញុំប្រាប់អ្នកទាំងអស់គ្នាត្រង់ត្រង់តែម្ដងថាការចុចសញ្ញាទាំងអស់នេះទៅលើមាតិកាដែលមានប្រយោជន៍ដែលគិតថាមានមនុស្សចូលចិត្តច្រើនណាគឺពិតជាបានផលមែនយ៉ាងណាក៏ជួយយើងបាន30%ដែរអញ្ចឹងទេចាប់ពីថ្ងៃនេះទៅអូសឃើញវីដេអូអ្នកណាដែលគិតថាមានប្រយោជន៍មាន